្នុងឱកាសដែលពលរដ្ឋកម្ពុជាកំពុងប្រារព្ធពិធីបុណ្យកាន់បិណ្ឌដែលមានរយៈពេល15ថ្ងៃគេក៏សង្កេតឃើញថានៅតាមវត្តអារាមនានាមានរៀបចំកន្លែងពូនភ្នំខ្សាច់ផងដែរតើពលរដ្ឋខ្មែរមានជំនឿយ៉ាងណាក្នុងពិធីពូនភ្នំខ្សាច់នារដូវភ្ជុំនេះលោកតាំងសារដារាយការណ៍ព័ត៌មាននេះជំនឿលើពិធីពូនខ្សាច់ឬភ្នំស្រូវត្រូវបានពលរដ្ឋខ្មែរយល់ឃើញផ្សេងៗគ្នាចំពោះពិធីនេះចំណែកការពូនភ្នំខ្សាច់នារដូវបុណ្យភ្ជុំបិណ្ឌពលរដ្ឋមួយចំនួនយល់ថាពូនភ្នំខ្សាច់ដើម្បីផ្ដាច់កម្មពៀចំណែកអ្នកខ្លះទៀតយល់ឃើញថាខ្សាច់ដែលបានពីពិធីនេះអាចយកទៅកសាងវិហារឬកសាងកុដិថ្វាយបង្គំនមស្ការនិមន្តខ្សាច់នេះណាខ្ញុំប្រាថ្នាសាងជាដីសូមផ្ដាច់អស់កម្មពៀបាវិរិយយើងនេះណីបរលោកឬលោកីកុំបីមានក្តីសៅហ្មងលោកអាចារ្យវត្តម្នាក់នៅវត្តនិកវ័នក្រុងភ្នំពេញលោកតុយរ៉េនមានប្រសាសន៍ថាតាមដំណើរការតតគ្នានិងតាមកម្ពីមួយចំនួនបានសរសេររៀបរាប់ថាពិធីពូនភ្នំខ្សាច់មានតំណាក់តំណងនិងរឿងព្រេងមួយដែលមានព្រានព្រៃម្នាក់បានស្លាប់ប៉ុន្តែលោកត្រូវបានយមរាជឲ្យមានជីវិត7ថ្ងៃវិញលោកថាភរិយារបស់ព្រានព្រៃនោះឈ្មោះនាងអរិយបានពូនភ្នំខ្សាច់រហូតដល់ថ្ងៃកំណត់ដែលយមរាជមកយកជីវិតព្រានហើយនាងអរិយដែលជាភរិយាបានប្រាប់ទៅយមរាជថាបើរាប់គ្រាប់ខ្សាច់នោះអស់ទើបអាចយកជីវិតប្តីរបស់នាងបានប៉ុន្តែយមរាជមិនអាចរាប់គ្រាប់ខ្សាច់នោះអស់ឡើយហើយយមរាជឲ្យតែអ្នកឯងទៅកាន់ទេវលោកតែ7ថ្ងៃបានយើងយកអ្នកឯងទៅកាន់ឋានរូបវិញតែក្រុម7ថ្ងៃយមរាជយកបានមកយកបងទៅឋានរូបវិញហើយចောင်းដល់អញ្ចឹងនាងថាឥឡូវបងឯងទៅតាមអូនបងឯងយកក្នុងខ្សាច់ដាក់មុខតែយើងដល់ថ្ងៃទី7យមរាជគេមកគោះស្វាក្រក់ក្រក់ក្នុងប្រាសាទថានេះមាណពដល់កំណត់ថ្ងៃយើងយកឯងទៅឋានរូបហើយហើយប្រពន្ធថាបងកុំមកចាំខ្ញុំនិយាយអស់លោកបើលោកយមរាជយកបានបើចង់យកប្តីខ្ញុំទៅលោករាប់ក្នុងខ្សាច់នៅមុខតែរាប់អស់លោកយកប្តីខ្ញុំចុះបើរាប់យូរយូរទៅរាប់មិនអងគេអញជប់យកអាហ្នឹងអញទៅវិញទៅបាញ់យូរហូកដាក់ទៅរួចខ្លួនទៅវិញអញ្ចឹងលោកអាចារ្យតុយរ៉េនបញ្ជាក់ថានេះគ្រាន់តែជារឿងព្រេងមួយក្នុងចំណោមរឿងព្រេងជាច្រើនទៀតដែលតាក់ទងទៅនឹងពិធីពូនភ្នំខ្សាច់ប៉ុណ្ណោះចំណែកសិភៅលំអានទំនៀមទម្លាប់ខ្មែរបុរាណដែលរៀបរៀងដោយលោកញៀនភឿននិងលោកមុំឆៃដែលបោះពុំដោយគណៈកម្មការអចិន្ត្រៃយ៍រៀបចំបុណ្យជាតិអន្តរជាតិឆ្នាំ2004សរសេររៀបរាប់ពីជំនឿខ្លះរបស់ពុទ្ធបរិស័ទដែលមិនពាក់ព័ន្ធទៅនឹងទ្រឹស្ដីនៃព្រះពុទ្ធសាសនាអាចារ្យខ្លះបានយកពិធីពូនភ្នំខ្សាច់ទៅប្រារព្ធជាពិធីផ្សេងៗតាមទំនៀមទម្លាប់របស់ពលរដ្ឋខ្មែរចំណែកនេះរដូវបុណ្យភ្ជុំបិណ្ឌនេះវិញក្រោយពេលពុទ្ធបរិស័ទយកចង្ហាន់ទៅប្រគេនព្រះសង្ឃរួចហើយពួកគេតែងតែដើរសំដៅទៅកន្លែងពូនភ្នំខ្សាច់ក្នុងពេលពូនភ្នំខ្សាច់នោះគេឃើញមានទង់ក្រពើតូចៗនិងធូបទៅដោតលើភ្នំខ្សាច់ព្រមទាំងដាក់ប្រាក់កាសពីលើនោះទៀតផងដើរអោនងើបពីភ្នំខ្សាច់មួយទៅកាន់ភ្នំខ្សាច់មួយទៀតលោកស្រីឈៀវសុផលក្នុងដៃមានកាន់ធូបនិងថវិកាខ្លះបានខ្សឹបតិចតិចពេលពូនភ្នំខ្សាច់នោះថាការប្រកបមុខរបរប្រចាំថ្ងៃគឺជាមិនផុតពីអំពើអកុសលអ្វីមួយនោះទេដូច្នេះលោកស្រីពូនភ្នំខ្សាច់នេះដើម្បីផ្ដាច់កម្មពីលោកស្រីបន្តថាទំនៀមទម្លាប់ពូនភ្នំខ្សាច់នេះក៏មានប្រយោជន៍ដល់វត្តអារាមដែរគឺអាចយកខ្សាច់នោះទៅសាងសង់វត្តឬវិហារបានថាគេបរិច្ចាគបច្ច័យទាំងពួងដែលបច្ច័យទាំងអស់នេះគឺលោកបានយកទៅកសាងឬមួយក៏ទៅដោះស្រាយនៅបញ្ហាដែលលោកខ្វះខាតដូចជាអ្វីដែលលោកត្រូវការហ្នឹងដូចខ្វះខាតក្នុងការប្រើប្រាស់ហើយដូចជាខ្សាច់នេះពីដើមហ្នឹងគេថាអស់រួចអស់មិនដាស់កម្មពីអញ្ចឹងអានេះខ្ញុំយល់ថាខ្សាច់ទាំងអស់ហ្នឹងបើសិនជាការញាតញោមគាត់មកពូនបានច្រើនអញ្ចឹងខ្សាច់អស់ទាំងនេះអាចយកទៅប្រើការបានចំណែកពលរដ្ឋរស់នៅទីក្រុងភ្នំពេញម្នាក់ទៀតលោកវ៉ាសឿនអាយុ80ឆ្នាំបានប្រាប់ឲ្យដឹងថាលោកមិនដឹងពីប្រវត្តិពិធីពូនភ្នំខ្សាច់នោះឲ្យច្បាស់លាស់នោះទេព្រោះលោកធ្វើតាមទំនៀមទម្លាប់តតគ្នាលោកបន្តថាលោកសង្កេតឃើញភ្នំខ្សាច់នៅតាមវត្តនានាគេពូនភ្នំខ្សាច់មានចំនួនខុសៗគ្នាប៉ុន្តែគេតែងពូនភ្នំខ្សាច់ដែលនៅចំកណ្ដាលនោះឲ្យធំជាងគេ
ក្នុងពុទ្ធសាសនានៃស្រើហ្នឹងប៉ុន្តែខ្ញុំមិនចេះខ្ញុំមិនចាំអីទេណាភ្នំមួយធំហ្នឹងគឺភ្នំព្រះសម័យហ្នឹងតាមលោកលោកណាគឺថាវាបន់ណាហ្នឹងគឺសក្តិល្អមិនមានយកទៅចោលណាអត់ប្រយោជន៍ណាព្រោះថាកាលណាមិនចោលរបស់របរហ្នឹងគឺល្អហើយមកនៅក្នុងវត្តព្រោះវត្តយើងយកចង់ទៅធ្វើអីក៏កើតដែរពលរដ្ឋម្នាក់ទៀតលោកស្រីភួងចន្ទថាមានជំនឿថាសាច់ញាតិរបស់លោកស្រីដែលបានស្លាប់ទៅហើយអាចកើតទៅជាប្រែតហើយប្រសិនបើលោកស្រីពូនភ្នំខ្សាច់អាចជួយរំដោះកម្ពីឲ្យសាច់ញាតិរបស់លោកស្រីបានលោកស្រីបន្តថានៅពេលដែលលោកស្រីមកវត្តក្នុងពិធីបុណ្យចូលឆ្នាំឬបុណ្យភ្ជុំបិណ្ឌលោកស្រីតែងតែពូនភ្នំខ្សាច់បន្ទាប់ពីប្រគេនចង្ហាន់មកព្រះសង្ឃរួចខ្លាប់ឮទៅលោកទេថាពេលដែលបុណ្យភូមិពូនភ្នំខ្សាច់ហ្នឹងជដូនជីតាដែលកើតទៅធ្លាក់នរកធ្លាក់ទៅជាប្រែតទីអីអញ្ចឹងណាចឹងអាចរំដោះគ្រោះឲ្យផុតពីនរកប្រែតបានតែស្រាយយើងហ្នឹងធ្វើបុណ្យពូនភ្នំខ្សាច់ហ្នឹងឲ្យទិសសល់ជូនទៅដល់ញាតិការដែលស្លាប់ទៅចាការដែលមានជំនឿអំពីការពូនភ្នំខ្សាច់នេះគឺធ្វើឡើងដើម្បីផ្ដាច់កម្ពីពូនភ្នំខ្សាច់ដើម្បីកសាងវិហារហើយក៏មានកបិខ្លះបាននិពន្ធជាបទចម្រៀងដើម្បីញ៉ាំងបរិយាកាសបុណ្យភ្ជុំបិណ្ឌនេះឲ្យកាន់តែមនោរម្យនិងលើកទឹកចិត្តដល់ពលរដ្ឋឲ្យចូលរួមក្នុងពិធីនេះទៀតតាមជំនឿពិធីពូនភ្នំខ្សាច់មានអត្ថន័យផ្សេងៗគ្នាបើខ្សាច់ពូនជាភ្នំ3គឺតំណាងឲ្យព្រះពុទ្ធប្រថាប់ព្រះសង្ឃពូនភ្នំ5តំណាងឲ្យព្រះពុទ្ធ5អង្គពូនភ្នំ7តំណាងឲ្យញាតិកា7សន្តានប៉ុន្តែក្នុងប្រទេសកម្ពុជានៅតាមវត្តអារាមភ្នំច្រើនគេពូនភ្នំខ្សាច់ច្រើនពំនុកដែលគេមានជំនឿផ្សេងៗគ្នាឬតំណាងអាយុសង្ខាររបស់ព្រះពុទ្ធត្រាស់ដឹងឬការចូលបរិនិព្វានរបស់ព្រះពុទ្ធពិធីនេះមានការយល់ផ្សេងៗគ្នាតាមការស្រាវជ្រាវនិងទំនៀមទម្លាប់របស់ពលរដ្ឋខ្មែរពិធីពូនភ្នំខ្សាច់មិនមែនរៀបចំឡើងនៅតែក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះទេប៉ុន្តែពិធីនេះមានវត្តមាននៅគ្រប់ពិធីដូចជាពិធីបុណ្យចូលឆ្នាំខ្មែរបុណ្យបច្ច័យ4និងបុណ្យឆាកមហាបង្សុកូលជាដើមគេអាចពូនភ្នំខ្សាច់ពីដីខ្សាច់អង្គរនិងស្រូវប៉ុន្តែនៅតាមវត្តអារាមនានាភាគច្រើនគេច្រើនយកដីខ្សាច់ទៅពូនធ្វើជាភ្នំខ្សាច់ខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington